អបអរសិនយើងខ្វះចិត្តទឹកព្រៀបបានដូចជាដើមឈើអញ្ចឹងកាលណាយើងស្រោចទឹកអត់គ្រប់គ្រាន់គឺដើមឈើនឹងវារស់បានដែរប៉ុន្តែវានៅក្រៀមអស្វត្តនឹងអកាលណារាងកាយរបស់យើងវាមានគ្រប់ចិត្តទឹកធ្វើឲ្យកោសិការបស់យើងនឹងគឺថាវាគ្រប់ចិត្តទឹកវាមិនងាយនឹងអចាស់ទ្រទ្រង់កោសិការនឹងវាអត់ងាយផ្លាស់ស្បែកមុខលោកគ្រូរលោងអស្អាតណាស់អត់មានជ្រួញសោះអូអូខេអរគុណប្រហែលជាឃើញនៅក្នុងកាមេរ៉ាវាជួយទៅតាមមើលនៅក្រៅប្រហែលជាឃើញប្រហែលជារត់តាមតាមមើលហ្នឹងហើយអក៏ជ្រួញដែរហ្នឹងហើយប៉ុន្តែតាមរយៈនៃការដែលយើងចេះថែរក្សាសុខភាពជាមួយនឹងជាពិសេសគឺថាបងប្អូនជាស្ត្រីខ្ញុំក៏សំណាងដែរដោយសារខ្ញុំធ្វើការមិនមានបាននៅប៉ះពាល់នៅពន្លឺថ្ងៃច្រើនហ្នឹងហើយនៅក្នុងលុបហ្នឹងហើយដូច្នេះពន្លឺព្រះអាទិត្យគឺល្អសម្រាប់រាងកាយរបស់យើងប៉ុន្តែពន្លឺព្រះអាទិត្យក៏ធ្វើឲ្យរាងកាយរបស់យើងហ្នឹងក៏ឆាប់ចាស់រិចរិលដែរពន្លឺព្រះអាទិត្យនៅមុនម៉ោង9គឺធ្វើឲ្យស្បែករបស់យើងក៏ដូចជារាងកាយរបស់យើងឆ្អឹងរបស់យើងវាតាន់រឹងល្អហើយក្រោយម៉ោង4ល្ងាចក៏ចឹងដែរវាមិនធ្វើឲ្យយើងខ្មៅបងប្អូនតែចាំណាពន្លឺព្រះអាទិត្យនៅពេលមុនពេលម៉ោង9មុនម៉ោង9ណាគឺថាបងប្អូនគួរតែមានពេលបោះអាវខ្លីទៅគួយហាលហ្នឹងហើយពេលអាវខ្លីគួយហាលថ្ងៃនៅពេលព្រឹកហ្នឹងទៅឬក៏ពេលល្ងាចក្រោយម៉ោង4ហ្នឹងយើងហាលថ្ងៃទៅនឹងធ្វើឲ្យកាត់បន្ថយនឹងការចាស់រិចរិលនៃឆ្អឹងរបស់យើងធ្វើឲ្យឆ្អឹងរបស់យើងនឹងល្អហើយជាមួយនឹងជួយឲ្យស្បែករបស់យើងនឹងក៏នេះដែរបូករួមជាមួយនឹងទឹកសំខាន់ណាស់ទឹកបងប្អូនទឹកត្រូវញ៉ាំទឹកឲ្យបានច្រើនដើម្បីកុំឲ្យកោសិការបស់យើងនៅវាឆាប់ចាស់យើងម្នាក់ណាយើងជាពិសេសយើងឆាប់ចាស់ណាអបអរសិនយើងខ្វះចិត្តទឹកព្រៀបបានដូចជាដើមឈើអញ្ចឹងកាលណាយើងស្រោចទឹកអត់គ្រប់គ្រាន់គឺដើមឈើនឹងវារស់បានដែរប៉ុន្តែវានៅក្រៀមអស្វត្តនឹងដូច្នេះយើងបំពេញចិត្តទឹកយើងត្រូវពិសាចិត្តទឹកឲ្យបានច្រើនក្នុងមួយថ្ងៃចែកឲ្យពីព្រឹកដល់ល្ងាចហ្នឹងបើត្រឹមអាយុក៏ទម្ងន់ពី50ទៅ60 65អីទេពី2លីត្រកន្លះទៅ3លីត្រហ្នឹងគឺគ្រប់ហើយហ្នឹងហើយក្នុងមួយថ្ងៃយើងចែកពេលថ្ងៃហ្នឹងយើងញ៉ាំទៅហើយចែកពីព្រឹកដល់ល្ងាចហ្នឹងហើយកាលណារាងកាយរបស់យើងវាមានគ្រប់ចិត្តទឹកធ្វើឲ្យកោសិការបស់យើងហ្នឹងគឺថាវាគ្រប់ចិត្តទឹកវាមិនងាយនឹងចាស់ទ្រទ្រង់កោសិការហ្នឹងវាអត់ងាយផ្លាស់បាទអាហ្នឹងមួយទៀតយើងញ៉ាំបន្លែឆៅបន្លែឃីវឲ្យបានច្រើនបន្លែហ្នឹងយើងត្រូវខ្ញុំមិនដឹងយ៉ាងម៉េចខ្ញុំចូលចិត្តបន្លែហ្នឹងតាំងពីខ្ញុំមិនមែនធ្វើប៉ែតម្ល៉េះតាំងពីខ្ញុំនៅតូចខ្ញុំចូលចិត្តបន្លែហ្នឹងហើយនៅស្រុកខ្មែរហ្នឹងគឺថាបន្លែផលិតចង់ជាពិសេសគឺកញ្ឆែតអីហ្នឹងគឺថាជាអ្នកចូលចិត្តណាខ្ញុំចូលចិត្តណាតកួនឆ្លក់ទឹកតកួនឆ្លក់ទឹកនៅស្រុកខ្មែរយើងហ្នឹងខែទឹកឡើងអីហ្នឹងខ្ញុំអ្នកចំការណាទៅហើយបេះបាទតកួនឆ្លក់ទឹកហ្នឹងយកមកឆ្លក់តែជាមួយនឹងប្រពុះស្ដាយអីស្អីគេគេហៅចិនគេហៅហ៊ូយូហ្នឹងហើយអូឆ្លក់ហ្នឹងញ៉ាំដូចជ្រូកចឹងហ្នឹងហើយខ្ញុំចូលចិត្តបន្លែ
ដូច្នេះបងប្អូនគួរតែកាត់បន្ថយជាតិស្ករហ្នឹងយើងញ៉ាំបន្លែបានច្រើនទៅហ្នឹងឆ្អែតឆ្ងាញ់ហើយជាមួយនឹងបន្លែកាលណាយើងញ៉ាំច្រើនធ្វើឲ្យស្បែករបស់យើងហ្នឹងគួរវាភ្លឺដែរភ្លឺទៅតាមហ្នឹងហ្នឹងហើយបាទអរគុណណាអញ្ចឹងបានដល់ខ្ញុំនិយាយអញ្ចឹងបានបងប្អូនថាអញ្ចឹងបានខ្ញុំឃើញជ្រូកវាស៊ីបន្លែច្រើនអញ្ចឹងបានខ្ញុំឃើញជ្រូកសាច់វាឡើងសមែនទេអាហ្នឹងក៏វាត្រូវមកចំណាយដែរអើលោកគ្រូខ្លាញ់4ប្រភេទឡើងទាំងអស់ A1 A1C A6 តាកម្រិតប្រឈមទឹកនោមផ្អែមមានកម្រិតណាដែរអូអូខេបើសិនជា A1 HbA1c ហ្នឹងវាទៅដល់ពី6ហើយអាហ្នឹងបើសិនជាត្រឹម 6% ឬក៏ត្រឹម6ទេវាមិនជាបញ្ហាទេអត់ទាន់អីទេណាប៉ុន្តែកុំឲ្យឡើងបន្តទៀត HbA1c ហ្នឹងឲ្យវានៅត្រឹម 6% ហ្នឹងអាហ្នឹងក៏មិនទាន់ជាដល់ដំណាក់កាលគេថាទឹកនោមផ្អែមទេប៉ុន្តែបើសិនជាលើសពីហ្នឹងអាហ្នឹងចាប់ដើមណាលើសពី 6% ហ្នឹងទៅដល់ 6.4% អាហ្នឹងគេហៅថាហៀបនឹងទឹកនោមផ្អែមដូច្នេះល្អណាស់ក្នុងដំណាក់កាលហ្នឹងគួរតែធ្វើតាមខ្ញុំទៅហើយយើងអាចនឹងគ្រប់គ្រងយើងអាចត្រឡប់មកភាពដើមវិញយើងមិនឈានទៅដល់ទឹកនោមផ្អែមយើងនៅធម្មតាទេប៉ុណ្្នឹងហ៎ 6% គឺនៅធម្មតាទេអត់តន់អីទេណាដូច្នេះគុំនៅឯអង្គទៅទិញប្រដាប់វាស់តេស្តជាតិស្ករមួយទៅហើយញ៉ាំលីយ៉ាងម៉េចគុំឲ្យជាតិស្ករវាលើសពី 7.8 ក្រោយពីញ៉ាំចំណីឲ្យ2ម៉ោងហ្នឹងហើយហើយពេលប្រឡំឡើងបើសិនជាយើងវាស់ទៅឃើញនៅជាតិស្ករហ្នឹងវានៅត្រឹមតែ5ឬក៏ក្រោម6ទេអូខេហើយហ្នឹងហើយហើយយើងគួរតែបើសិនវានៅរៀងឡើងរៀងខ្ពស់យើងត្រូវពេលល្ងាចទៅយើងចាំណាទៅញ៉ាំឲ្យវាតិចជាងនឹងតិចជាតិស្ករញ៉ាំឲ្យជាតិស្ករតិចជាងនឹងតិចដើម្បីប្រឡំឡើងជាតិស្ករយើងនឹងវានៅក្នុងកម្រិតធម្មតាវិញហើយយើងចាប់ដល់ញ៉ាំបន្តទៅថ្ងៃបន្តទៀតមកវាថាល្អហើយហ្នឹងហើយដូច្នេះអត់មានស្អីដែលគួរឲ្យព្រួយព្រួយបារម្ភប៉ុន្មានទេណាប៉ុន្តែបើសិនយើងមិនប្រយ័ត្នពីពេលហ្នឹងទៅយើងចាប់ដើមណាហ្នឹងហើយខ្លាញ់ទាំងឡើងទាំងអស់វាក៏មិនទាន់ប្រកាសថាវាមិនល្អទេប៉ុន្តែសំខាន់ចង់ដឹងថាត្រីគ្លីសេរីនហ្នឹងវាមានប្រមាណវាឡើងនៅឡើងប្រមាណហើយជាមួយនឹង HDL LDL ឡើងប្រមាណអញ្ចឹងជុំក្រោយទៅឃើញវាឡើងខ្ពស់មែនប៉ុន្តែ HDL យើងឡើងបានច្រើនហ្នឹងវាជាបណ្ឌិតគោមួយចំនួនគាត់ក៏អត់ឲ្យយើងប្រើថ្នាំដែរដោយសារយើងមានភ្នាក់ងារក្នុងការដឹកជញ្ជូនខ្លាញ់ចេញហើយដូច្នេះគ្រាន់តែគាត់ណែនាំឲ្យយើងហ្នឹងកាត់បន្ថយប្រើជាតិខ្លាញ់កុំញ៉ាំជាតិខ្លាញ់សាប់ច្រើនអីចឹងទៅមករយៈក្រោយយើងទៅពិនិត្យឡើងវិញទៅវាអាចចុះវិញណាហ្នឹងហើយដូច្នេះយើងគួរតែចាប់ដើមពីពេលហ្នឹងប្រចាំបន្តិចកាត់បន្ថយហ្នឹងហើយអូខេសុខាសៅចុះការត្រូវពន្លឺថ្ងៃអាចជួយដែរឬទេត្រឹម30នាទីបាទល្មម30នាទីគឺគ្រប់គ្រាន់ហើយក្នុងមួយថ្ងៃបើថាយើងចង់នេះហ្នឹង15ទៅ30នាទីហ្នឹងគ្រប់គ្រាន់ហើយ
គឺល្អមែនតើពន្លឺថ្ងៃមុនម៉ោង9ក្រោយម៉ោង4ចាំបើប៉ុណ្្នឹងទៅហើយកុំបងប្អូនខ្លះគាត់ថាខ្លាចខ្មៅខ្លាចអីមុនម៉ោង9ពន្លឺថ្ងៃអត់ធ្វើឲ្យស្បែកយើងខ្មៅទេក្រោយម៉ោង4ក៏មិនធ្វើឲ្យស្បែកយើងខ្មៅដែរហ្នឹងណាវាធ្វើឲ្យបំលែងកោសិកាក្រោខ្លាញ់ក្រំស្បែករបស់យើងហ្នឹងវាខ្លាយទៅជាវីតាមីន D វាដឹកជញ្ជូនទៅប្រព័ន្ធឆ្អឹងហ្នឹងណាហើយបើសិនជាមានកូនតូចៗព្រលឹមឡើងអីគួរតែដោះអាវបើនៅស្រុកយើងនៅក្តៅណាគួរតែដោះខោដោះអាវឲ្យក្មេងហ្នឹងរត់លេងនៅក្រោមពន្លឺថ្ងៃហ្នឹងមុនម៉ោង9ហ្នឹង15 30នាទីទៅគឺថាក្មេងហ្នឹងពេលយប់គឺគេងបានល្អទៀតគេងវាអត់មានកត្រាក់ខ្លួនណាវាអត់ញាក់វាអត់ញាក់វាអត់ចង្កោវាអត់យំពេលយប់ហ្នឹងហើយចាស់ចាស់ពីដើមតែងតែនិយាយថាបើសិនក្មេងវាយំយប់អាសាដេកយំយប់អាសាយំហ្នឹងស្អែកឡើងវានាំយកទៅ5ថ្ងៃទៅប្រហែលថ្ងៃក្រោយវាឡើងយំហើយអាហ្នឹងគាត់មិនដឹងជាគាត់មានចំណេះហ្នឹងពីណាមកទេណាតាមពិតផ្នែកវេជ្ជសាស្ត្រគឺត្រឹមត្រូវមែនតើប៉ុន្តែខ្ញុំមិនដឹងថាគាត់ចេះពីណាមកពីដើមមិនដឹងជាគាត់ដឹងវិធីហ្នឹងមកពីណាដល់ពេលតាមពិតទៅវេជ្ជផ្នែកវេជ្ជសាស្ត្រពីអញ្ចឹងពេលដែលក្មេងខ្វះវីតាមីន D ពេលដែលគេងយប់ធ្វើឲ្យរាងកាយរបស់ក្មេងហ្នឹងវាចុកចាប់វាឈឺឈឺឆ្អឹងឈឺឆ្អែងហ្នឹងហើយហើយជាមួយនឹងសាច់ដុំវាកត្រាក់ធ្វើឲ្យគេងហ្នឹងវាភ្ញាក់មកហើយជុំវាយំកដាលយប់នឹងដោយអត់មានមូលហេតុដោយសារអីវាឈឺវាឈឺឈឺឆ្អឹងឈឺឆ្អែងរបស់វាហ្នឹងហ្នឹងហើយដូច្នេះពេលដែលយើងហាលថ្ងៃយកក្មេងទៅហាលថ្ងៃមករយៈទៅពេលព្រឹកហ្នឹងនឹងហាលថ្ងៃទៅគឺថាគេងគឺថាក្មេងនឹងគេងបានល្អហើយដោយសារអីដោយសាររាងកាយរបស់យើងវាយកវីតាមីន D ទៅប្រព័ន្ធឆ្អឹងទៅធ្វើឲ្យវាឈប់ឈឺឆ្អឹងហ្នឹងគេងបានស្រួលហើយហ្នឹងងាយៗបាទប៉ុន្តែបើសិនយើងអត់ដឹងនៅតែអត់ដឹងបលីអេងនៅស្រុកខ្មែរគេតេស្តជាតិស្ករតម្លៃពី15ដល់25ដុល្លារបាទតេស្តហ្នឹងវាមិនវាតាមវិធីជួសឈាមឬក៏ទៅបូមឈាមទៅពិនិត្យជាតិស្ករឬក៏គ្រាន់តែធ្វើតេស្តតាមការប្រើម៉ាស៊ីនតេស្តដូចខ្ញុំបង្ហាញមិញបើសិនជាគ្រាន់តែតេស្តតាមរយៈដែលម៉ាស៊ីនដែលខ្ញុំបង្ហាញមិញអញ្ចឹងរៀងថ្លៃហើយយើងគួរតែចំណាយលុយទិញម៉ាស៊ីននឹងមួយទុកនៅផ្ទះយើងចង់តេស្តម៉ោងណាពេលណាញ៉ាំអីហើយអញ្ចឹងហើយបងប្អូនដឹងហ៎ការតេស្តហ្នឹងចង្កោលទៅចង់ញៀនទៀតណាដល់ពេលយើងជក់ក្នុងការតាមដាននៃជាតិស្ករអញ្ចឹងណាសបាយចង់ញៀនទៀតណាចង្កោលទៅយើងញ៉ាំរបស់អីមួយហើយតែយើងមិនសូវច្បាស់អញ្ចឹងណាចាំឲ្យតបាន2ម៉ោងក្រោយសាក់ទៅតេស្តមើលម្ហូបប៉ុណ្ណឹងវាឡើងដល់ប៉ុណ្ណាអីចឹងណាយើងចង់ដឹងណាដូច្នេះនេះមិនមែនឲ្យក៏អត់មានឈឺអីទេហ្នឹងហើយដូច្នេះបងប្អូនគួរតែពង្វែរនឹងការធុញថប់នឹងការខ្ជិលក្នុងការធ្វើអីចឹងណាឲ្យទៅជាការដែលសប្បាយ excited ហ្នឹងឲ្យទៅជាការដែលយើងថាចូលចិត្តព្រោះដើម្បីអីខ្លួនយើងចង់ដឹងថាតើម្ហូបហ្នឹងបើសិនយើងញ៉ាំចឹងទៅវាឡើងបែបប៉ុណ្ណាអញ្ចឹងយើងចាំអានឹងមួយទៀតព្រោះហើយវាខ្លោះយើងញ៉ាំទៅអាណាដែលយូរញ៉ាំម្ហូបណាដែលវារៀងច្រើនបន្តិចយើងត្រូវដាក់សញ្ញានេះមួយថាអូអានឹងលើក្រោយកុំញ៉ាំវាច្រើនពេកណាញ៉ាំបន្តិចជាងនឹងបន្តិចទៅបានហើយដូចហ្នឹងធ្វើចឹងទៅគឺថាសុបាយបងប្អូនហ្នឹងហើយហើយបើសិនជាតេះម្ដង15ទៅ25គ្រាន់តែជួសឈាមតេះចង់ដឹងដល់កម្រិតប៉ុណ្ណាដោយសារម៉ាស៊ីនហ្នឹងវាថ្លៃពេកហើយហ្នឹងហើយតែតេះតដល់10ដងទៅបាន2-3បានហើយ
ប៉ុន្តែអានឹងទល់តែចេញពីខ្លួនយើងស្រឡាញ់ខ្លួនយើងតែនឹងពិបាកណាស់អឺតើតែយើងខ្លួនយើងបើចង់រស់បានយូរតើតែយើងគិតពីពេលហ្នឹងទៅបាទ bullying ឯងអឺបើញ៉ាំអឺតើអឺវីតាមីនបើញ៉ាំវីតាមីនcollagen ហៅគេ collagen collagen ឬក៏ omega និងវីតាមីនផ្សេងផ្សេងតើអាចពលថ្លើមដែរឬអត់លោកគ្រូបាទអឺចំពោះប្រភេទវីតាមីនវាមិនជាបញ្ហាទេប៉ុន្តែអឺនិយាយថាមិនប៉ះពាល់វាក៏អាចប៉ះពាល់ទៅតាមប្រភេទដែលយើងថ្លើមរបស់យើងកំពុងតែមានបញ្ហាអីដែលសំណួរដែលត្រូវសួរទៅវិញហ្នឹងចង្កល់តែតើគាត់កំពុងតែមានជំងឺប្រភេទស្អីដែលនេះប៉ះពាល់ថ្លើមឬក៏អត់បើសិនថ្លើមសុខភាពធម្មតាទេត្រឹមតែមកវីតាមីនប្រភេទអញ្ចឹងវាអត់មានប៉ះពាល់ទេហ្នឹងហើយវាអត់អីទេណាហ្នឹងហើយអ្វីដែលយើងគួរឲ្យខ្លាចជាពិសេសអ្នកដែលមានបញ្ហារលាកគេថាជំងឺយើងឈឺក្បាលជាប្រចាំជាចង្កេះជាប្រចាំហើយយើងឧស្សាហ៍នៅពិសានៅគេថាប៉ារ៉ាសេតាមុលប៉ារ៉ាសេតាមុលយើងលោកអត់មានវិជ្ជាបញ្ជាអីទេនៅកន្លែងកលិកឡុកណាក៏យើងអាចទិញបានតាមពិតប្រភេទប៉ារ៉ាសេតាមុលហ្នឹងបងប្អូនបើសិនជាបងប្អូនឈឺក្បាលជាប្រចាំឬក៏ឈឺចង្កេះជាប្រចាំយើងញ៉ាំបានតែក្នុងរយៈពេលតែក្នុងពេលខ្លីទេយើងមិនអាចញ៉ាំយូរណាណាអាហ្នឹងវាប៉ះពាល់រឿងដែលយើងគួរខ្លាចគឺគួរខ្លាចអាហ្នឹងប្រភេទប៉ារ៉ាសេតាមុលហ្នឹងវាបើសិនជាយើងញ៉ាំពី3ក្រាមក្នុងមួយថ្ងៃក្នុងរយៈពេលតែ30ថ្ងៃទៅពិនិត្យមើលកោសិកាថ្លើមរបស់យើងវានឹងប៉ះពាល់កោសិកាថ្លើមណាហើយបើសិនជាយើងអត់មានទៅជួបវេជ្ជបណ្ឌិតហើយយើងគិតទៅពីញ៉ាំប្រភេទប៉ារ៉ាសេតាមុលយូរអានឹងធ្វើឲ្យប៉ះពាល់ទៅវាខូចកោសិកាថ្លើមវាអាចយើងអាចគ្រឹងថ្លើមនឹងដូច្នេះរឿងមួយចំនួនថ្នាំបើត្រឹមវីតាមីនវាមិនប៉ះពាល់ទេបើថាថ្លើមយកមានអីនឹងរោគជំងឺជំងឺអីទាំងណាប៉ុន្តែផ្ទុយទៅវិញគួរឲ្យចាប់អារម្មណ៍គឺប្រភេទប៉ារ៉ាសេតាមុលនឹងគឺថាវាធ្វើឲ្យប៉ះពាល់កោសិកាថ្លើមយើងដែរហ្នឹងហើយហើយជាមួយនឹងនិយាយទៅក្នុងថ្នាំយើងត្រូវតែការប្រើថ្នាំគួរតែទៅជួបវេជ្ជបណ្ឌិតបានពិភាក្សាឲ្យវេជ្ជបណ្ឌិតដែលមានវិជ្ជាជីវៈត្រឹមត្រូវដែរណាជុំការវេជ្ជបណ្ឌិតស្មាតុជុំការទៅគាត់ក៏អត់សូវមានជំនាញគាត់ក៏ចិត្តថាអូខេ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 អញ្ចឹងប៉ុន្តែរឿងដែលមិនអូខេគឺយើងហ្នឹងហើយដូច្នេះគួរតែប្រឹក្សាជាមួយវេជ្ជបណ្ឌិតឲ្យបានត្រឹមត្រូវព្រោះថាថ្នាំដែលវេទគ្រប់វីតាមីនទាំងអស់ហ្នឹងចូលទៅហ្នឹងវាឆ្លងកាត់ថ្លើមហ្នឹងហើយសួរថាតើវាកម្រិតប៉ុណ្ណាការញ៉ាំហ្នឹងប្រភេទហ្នឹងជុំកាលទៅរាងកាយរបស់យើងគួរវាខ្វះឬក៏អត់ប្រភេទហ្នឹងជុំកាលទៅរាងកាយរបស់យើងវីតាមីនមួយចំនួនរាងកាយរបស់យើងវាអត់ត្រូវការច្រើនទេឧទាហរណ៍ដូចជាប្រភេទវីតាមីន C អញ្ចឹងក្នុងមួយថ្ងៃយើងញ៉ាំតែក្រូចមួយផ្លែទូចហ្នឹងក៏គ្រប់ក្នុងមួយថ្ងៃដែរយើងមិនបាច់ទិញពិសានោះទេក៏បានដែរញ៉ាំប៉មតាមមួយចំហៀងក៏វាគ្រប់សម្រាប់វីតាមីន C ក្នុងរាងកាយរបស់យើងដែរហើយដូច្នេះយើងត្រូវការក្នុងមួយថ្ងៃតែ100មីលីក្រាមហ្នឹងវាតិចបំផុតតិចហ្នឹងហើយរាងកាយរបស់យើងហ្នឹងគឺត្រូវការមិនជានេះទេវីតាមីន E វីតាមីន A នោះនៅក្នុងបន្លែអីដែលយើងញ៉ាំរាល់ថ្ងៃបន្លែឃីវដូច្នេះដូចខ្ញុំនិយាយខាងលើអញ្ចឹងបន្លែបងប្អូនញ៉ាំតែបន្លែឃីវបន្លែ
ចម្រុះគ្រប់មុខនឹងញ៉ាំទៅមិនបាច់ញ៉ាំវីតាមីនទេហ្នឹងហើយរឿងដែលត្រូវញ៉ាំវីតាមីនដែលត្រូវញ៉ាំហ្នឹងគឺត្រូវញ៉ាំតែវីតាមីន D ហ្នឹងគឺជារឿងមួយដែលត្រូវតែញ៉ាំអឺបើបងប្អូនមានអាយុពី40ក្រាស់ឡើងទៅហ្នឹងត្រូវតែញ៉ាំវីតាមីន D ឬក៏បងប្អូនណាដែលនៅក្មេងក៏ដោយប៉ុន្តែធ្វើការនៅក្នុងម្លប់អត់មានត្រូវក្នុងពន្លឺថ្ងៃក៏គួរតែប្រើវីតាមីន D ហ្នឹងឲ្យជាប្រចាំទៅដើម្បីជំនួសនឹងការត្រូវពន្លឺថ្ងៃដូចខ្ញុំអញ្ចឹងខ្ញុំប្រើវីតាមីន D រាល់ថ្ងៃដែរហ្នឹងហើយប៉ុន្តែដល់ពេលទៅពិនិត្យសើជាង100វីតាមីន D តាមពិតវីតាមីន D ឲ្យលើសពី50ឡើងទៅគឺអូខេហើយប៉ុន្តែចំពោះខ្ញុំនៅក្នុងម្លប់មែនប៉ុន្តែវីតាមីន D ពិនិត្យមកសើជាង100ដូច្នេះអញ្ចឹងវីតាមីន D គឺល្អអាហ្នឹងនិយាយយ៉ាងទៅវាអត់ប៉ះពាល់អីទេណាប៉ុន្តែខ្ញុំនិយាយហើយនិយាយទៀតបានតែបងប្អូនណាដែលគាត់យល់ទេបើមិនយល់នៅដដែលខ្ញុំក៏មិនដឹងមានវិធីណាដើម្បីលើសពីហ្នឹងទេបាទអឺហ្នឹងហើយសេងហួតសហេងជំរាបសួរលោកគ្រូចំពោះអ្នកលើសឈាមតែគ្មានរោគបេះដូងហើយក៏មិនធ្លាប់ stroke ដែរតើគាត់ចាំបាច់លេបអាស្ពីរីនដែរឬទេអឺជំរាបសួរចំពោះអ្នកដែលលើសឈាមតែគ្មានរោគបេះដូងហើយក៏មិនធ្លាប់ stroke ដែរតើគួរចាំបាច់បាទអឺលេបអាស្ពីរីនដែរឬទេបាទសំណួរហ្នឹងល្អអឺចំពោះអាស្ពីរីនអឺអ្នកដែលលើសសម្ពាធឈាមបើសិនជាគាត់អាចគួរតែប្រើអឺអាស្ពីរីនហ្នឹងក្នុងមួយថ្ងៃហ្នឹងមួយគ្រាប់ហ្នឹងអឺអាចជួយធ្វើឲ្យឈាមរបស់គាត់អឺរាវអឺដឹងស្រាប់ហើយអ្នកដែលលើសសម្ពាធឈាមគាត់ប្រឈមទៅនឹងការបែកសរសៃឈាមណាអឺស្ទះសរសៃឈាមដោយសារអឺសម្ពាធឈាមសម្ពាធឈាមហ្នឹងកាលណាឡើងសម្ពាធឈាមវាមានច្រើនមូលហេតុមូលហេតុទី1គឺដោយសារអឺសរសៃឈាមរបស់យើងវារឹងអឺវាធ្វើឲ្យសម្ពាធវាខ្លាំងអឺវាកើនអាហ្នឹងក៏ធ្វើឲ្យងាយនឹងស្ទះសរសៃឈាមដោយសារឈាមរបស់យើងហ្នឹងរត់ទៅអាកន្លែងដែលវាតូចហ្នឹងវាមិនអាចអឺបើកបានវាស្ទះគឺធ្វើឲ្យនេះអញ្ចឹងអឺវិជ្ជាមន្តតែងលើកទៅចិត្តថាយើងគួរតែលេបអាស្ពីរីនហ្នឹងមួយថ្ងៃអឺមួយគ្រាប់ហ្នឹងទៅដើម្បីអឺធ្វើឲ្យឈាមយើងវារាវហ្នឹងហើយឈាមរាវអាហ្នឹងវាកាត់បន្ថយនឹងការស្ទះ stroke ទោះបីយើងអត់មានជំងឺបេះដូងក៏ដោយហ្នឹងហើយអាហ្នឹងគឺជាការល្អប៉ុន្តែបើសិនជាយើងមិនចង់ញ៉ាំអាស្ពីរីនហ្នឹងទេយើងក៏គួរតែអឺមានសគួរនៅក្នុងផ្ទះដើម្បីការពារនៅពេលណាដែលយើងមានអាការៈប៉ុន្តែអាហ្នឹងខ្ញុំមានប្រធានបទមួយទៀតក្នុងការនិយាយក្នុងការសង្គ្រោះដែរអាស្ពីរីនហ្នឹងគឺថាជាថ្នាំមួយគឺថោកបំផុតហើយបើសិនយើងប្រើអត់ត្រូវក៏វាជាគ្រោះថ្នាក់ដែរធ្វើឲ្យយើងនឹងងាយនឹងឈឺក្រពះឬក៏អ្នកដែលមានបញ្ហាប្រើអាស្ពីរីនហ្នឹងគួរតែទៅពិភាក្សាជាមួយវេជ្ជបណ្ឌិតឲ្យបានត្រឹមត្រូវហើយត្រូវចាំចេះអ្នកដែលមានសម្ពាធឈាមខ្ពស់រួចហើយគាត់ញ៉ាំអាស្ពីរីនគឺជារឿងមួយល្អប៉ុន្តែបើសិនជាក្នុងករណីថ្ងៃណាមួយស្រាប់តែគាត់មានសម្ពាធឈាមខ្ពស់រួចហើយគាត់មានអាការៈឈឺក្បាលខ្លាំងរួចហើយគាត់មានអាការៈថាគាត់នឹងខ្សោយមួយចំនួនខ្លួនអីហ្នឹងបញ្ហាហ្នឹងវាអាចមកពីយើងស្ទះសរសៃឈាមឬក៏បែកសរសៃឈាមគូក្បាលដូច្នេះយើងគួរតែ
ប្រយ័ត្នកុំប្រើនៅពេលដំណាក់កាលនោះយើងកុំប្រើបើសិនជាមានអាការៈហ្នឹងយើងកុំប្រើជិះវៀងបើសិនជាយើងផឹកអាហ្នឹងចូលទៅយើងនឹងឃើញថាដើម្បីឲ្យឈាមរាវដើម្បីឲ្យកុំឲ្យវា stroke ទៀតណាអាហ្នឹងជាហានិភ័យបើសិនជាវាត្រឹមស្ទះវាអាចជួយយើងបានប៉ុន្តែយើងអត់ដឹងថាតើវាស្ទះឬក៏វាបែកសរសៃឈាមប៉ុន្តែបើសិនជាយើងបែកសរសៃឈាមហើយយើងដាក់ aspirin ចូលទៀតធ្វើឲ្យឈាមយើងវាកាន់តែរាវធ្វើឈាមនៅកាន់តែហូរច្រើននៅក្នុងខួរក្បាលអាចធ្វើឲ្យគ្រោះថ្នាក់កាន់តែខ្លាំងយើងអាចវិជ្ជមិនទៅអាចសង្គ្រោះអត់ផងណាហ្នឹងហើយចំពោះអ្នកដែលនេះប៉ុន្តែបើសិនជាធម្មតាគាត់មានលឹះសម្ពាធឈាមគាត់ប្រើក្នុងមួយថ្ងៃមួយគ្រាប់គឺជារឿងមួយល្អដែលធ្វើឲ្យឈាមគាត់រាវអាចកាត់បន្ថយក្នុងការស្ទះសរសៃឈាមខួរក្បាលហ្នឹងជារឿងមួយល្អហើយក៏សូមគួរតែទៅពិភាក្សាជាមួយវិជ្ជាបណ្ឌិតឲ្យបានច្បាស់លាស់ផងដែរ There are aspirin 81 mg ដែរហ្នឹងហើយហ្នឹងហើយគ្រាប់វា81 mg ហ្នឹងហើយគួរតែលេបមួយគ្រាប់មួយថ្ងៃមិនបញ្ហាអីទេប៉ុន្តែបើសិនជាគាត់រៀបនឹងទៅវះកាត់ធ្វើការវះកាត់អីចឹងយើងគួរតែប្រាប់វិជ្ជាបណ្ឌិតដែលធ្វើការវះកាត់នឹងឲ្យដឹងថាយើងកំពុងតែប្រើ aspirin ចឹងដើម្បីវិជ្ជាបណ្ឌិតនឹងឲ្យយើងឈប់ប្រើក្នុងរយៈពេលមួយសប្តាហ៍មុនដើម្បីធ្វើឲ្យឈាមយើងតរមកពីដើមវិញកុំឲ្យវារាវពេកពេលវះកាត់ទៅឈាមមិនហូរច្រើនចឹងណានឹងអាហ្នឹងរឿងទាំងអស់ហ្នឹងគឺយើងគួរតែប្រាប់ឲ្យវិជ្ជាបណ្ឌិតដឹងដែរហ្នឹងហើយបើសិនមិនចឹងទេពេលprocessing ធ្វើការវះកាត់នឹងឈាមហូរមកច្រើនណាដោយសារឈាមយើងវារាវហ្នឹងហើយហើយគាត់មុតដៃមុតជើងអីហ្នឹងគាត់ឈាមវាហូរមកច្រើនដែរហ្នឹងហើយគាត់មិនជាបញ្ហាអីដែរដោយសារឈាមយើងរាវណាអូខេល្អជាទូទៅគឺល្អគឺយ៉ាងហ្នឹងគឺអាចកាត់បន្ថយហ្នឹងហើយកាត់បន្ថយក្នុងការស្ទះសរសៃឈាមខួរក្បាល bowling អេងអរគុណលោកពូបានចែករំលែកនៅទីសុខភាពដល់បងប្អូនបានយល់ដឹងហ្នឹងហើយជុនពលពូសុខភាពល្អយុវែងសម្រាប់ក្មេងជាងវ័យបានអរគុណដូចគ្នាហ្នឹងហើយអរគុណឆានបូលីងអេងម៉ាស៊ីនតេសតូចតូចនៅស្រុកខ្មែរតម្លៃ15ដល់25បានហ្នឹងហើយល្អបើសិនជាត្រឹមតែ15ទៅ25យើងទាំងអស់គ្នាមានសមត្ថភាពទិញហើយប៉ុន្តែខ្ញុំជឿថាវាថោកយើងមានសមត្ថភាពទិញប៉ុន្តែយើងមានសមត្ថភាពក្នុងការប្រើវាឬក៏អត់យើងមានឆន្ទៈក្នុងការប្រើឬក៏អត់ណាហ្នឹងហើយអាហ្នឹងដើម្បីខ្លួនយើងណាដូច្នេះហ្នឹងហើយការដែលយល់ពីអំពីបញ្ហាសុខភាពហ្នឹងណាគឺថាពិបាកណាស់បងប្អូនបញ្ហាហ្នឹងណាខ្ញុំបង្ហោះឲ្យបង្ហោះទៀតដូចលោកចាស់គ្រូតែងតែមានសំដីការថាអញ្ចេះឪពុកម្ដាយបងប្អូនយើងអាចជួយផ្គត់ផ្គង់ជាចំណីអាហារឲ្យគាត់ឆ្ងាញ់ឆ្ងាញ់បានយើងអាចជួយគាត់តាមវិធីដែលគាត់ជួនចំណីអាហារឲ្យជួនគាត់បានប៉ុន្តែយើងមិនអាចឲ្យគាត់បើកផ្លូវបញ្ញាដល់ខ្លួនគាត់ដើម្បីឲ្យយល់អំពីផ្លូវធម៌បានទេលុះត្រាតែខ្លួនគាត់មានឧបនិស្ស័យដោយខ្លួនឯងទើបគាត់បើកផ្លូវបញ្ញាគាត់មានចិត្តមានឧបនិស្ស័យក្នុងការស្ដាប់យល់គាត់ប្រុងប្រយ័ត្នបានអាហ្នឹងជាកុសលរបស់គាត់យ៉ាងណាមិញផ្នែកវេជ្ជសាស្ត្រក៏ដូចគ្នាចឹងដែរថ្មីបើបងប្អូនបង្កើតឬក៏ក្នុងក្រុមគ្រួសារប្រពន្ធរបស់វិជ្ជបណ្ឌិតមែនប៉ុន្តែបើសិនជាគាត់អត់មានឧបនិស្ស័យដល់ក្នុងការប្រុងប្រយ័ត្នស្ដាប់ឬក៏យកចិត្តទុកដាក់យកទៅអនុវត្តអាហ្នឹងក៏ដូចជាក៏មកគាត់គ្មានសមត្ថភាពណាដើម្បីទៅជួយបានដែរ
ព្រោះយើងមិនអាចទៅអង្គុយចាំតែសំពកមើលថាអ្នកឯងកំហុសអីអ្នកឯងកំធ្វើអញ្ចេះអ្នកឯងកំធ្វើអញ្ចោះយើងគ្មាននរណាមានពេលដើម្បីអញ្ចឹងទេអញ្ចឹងតើតើខ្លួនយើងម្នាក់ម្នាក់យើងបើកផ្លូវបញ្ញាដោយខ្លួនយើងយើងយកចិត្តទុកដាក់ហើយបើសិនជាបងប្អូនណាដែលមានការប្រុងប្រយ័ត្នស្ដាប់ហើយអនុវត្តតាមអ្វីដែលខ្ញុំនិយាយខាងលើដល់ក្រោមហ្នឹងចាប់ទុកថាបងប្អូនមានឧបនិស្ស័យណាហ្នឹងហើយអាចនិយាយគ្នាបានថាបងប្អូនមួយចំនួនគាត់មិនមើលហើយគាត់អស់រំលងចោលដល់អីបើធ្វើដោយតែលោកគ្រូហ្នឹងងាប់ទៅវាល្អជាងរស់មានន័យអីទៀតតាមពិតទៅគឺថាវាមិនមែនមានន័យចឹងទេណាកាលណាដែលយើងញ៉ាំសុបាយណាកាលណាដែលយើងមានគេថាមានវិជ្ជាជីវៈក្នុងការញ៉ាំចំណីអាហារតាមរបៀបវេជ្ជសាស្ត្រគឺថារស់នៅដោយយើងអាចញ៉ាំបានគ្រប់បែបយ៉ាងទាំងអស់ស្អីក៏យើងញ៉ាំបានទាំងអស់ហើយយើងបានអ៊ីនជយទាំងអស់ប៉ុន្តែយើងញ៉ាំមកល្មមយើងសម្រាប់រាងកាយរបស់យើងតែប៉ុណ្្នឹងទៅបានហើយហ្នឹងហើយដូច្នេះការដែលយល់ការមនុស្សយើងតែងតែយល់ផ្សេងផ្សេងគ្នាចឹងប៉ុន្តែដូចខ្ញុំនិយាយចឹងបើសិនជាបងប្អូនមានឧបនិស្ស័យបងប្អូនត្រង់ត្រាប់ទៅអាហ្នឹងជារឿងមួយដែលល្អជូនបងប្អូនហ្នឹងហើយខ្ញុំគោគ្មានសមត្ថភាពណានិយាយឲ្យលើសពីប៉ុណ្្នឹងទេអ្វីដែលខ្ញុំចង់ហ្នឹងគឺចង់ឲ្យដល់បងប្អូនមានសុខភាពល្អទាំងអស់គ្នាហ្នឹងហើយនៅស្រុកខ្មែរ15ដុល្លារអូបើនៅស្រុកខ្មែរត្រឹម15ដុល្លារថោកល្អណាស់ហ្នឹងហើយបើប្រាប់តាមតាមចិត្តស្គាល់ហ្នឹងបើសិនតែត្រឹម15ដុល្លារបងប្អូនគួរតែត្រូវតែទិញម្នាក់មួយទុកនៅផ្ទះហើយធ្វើតាមអ្វីដែលខ្ញុំនិយាយអញ្ចឹងទៅក្រោយពេលយើងប្រឡំឡើងយើងតេស្តទៅហើយជាមួយក្រោយពេលយើងញ៉ាំចំណីអាហារហ្នឹង2ម៉ោងក្រោយយើងតេស្តមើលទៅតើនៅក្នុងកម្រិតដែលដូចខ្ញុំនិយាយខាងលើឬក៏អត់អញ្ចឹងណាហើយបើសិនបងប្អូនចង់ចាំអញ្ចឹងទៅទុកលើក្រោយយើង save វីដេអូហ្នឹងចូលទៅក្នុង Messenger របស់យើងឬក៏ save វីដេអូទៅទុកថ្ងៃក្រោយយើងបើកមើលហ្នឹងហើយដើម្បីតាមដានបាទgood morning doctor បាទមកពីណាចេះបាទជានៅអាមេរិកតាមមើលស្មើនឹង good morning ហ៎បាទបាទជំរាបសួរលោកគ្រូវិជ្ជាបណ្ឌិតបាទអរគុណរិនដាគីមបាទជំរាបសួររិនដាគីមតើជ្រក់ខ្ទឹមល្អឬទេបាទល្អតាហ្នឹងហើយជ្រក់ខ្ទឹមល្អនិយាយរួមឲ្យតែខ្ទឹមសនឹងខ្ទឹមសខ្ទឹមឆៅក៏បានខ្ទឹមបណ្ដាលខ្ទឹមបំពងវាឡើងមានប្រសិទ្ធភាពហើយណាវាឈ្ងុយមែនប៉ុន្តែបើនិយាយអំពីថាប្រសិទ្ធភាពគុណភាពវាអត់ល្អទេល្អបំផុតគឺខ្ទឹមឆៅហ្នឹងប៉ុន្តែវាគុណវិបត្តិប្រហែលថាយើងពេលយើងញ៉ាំហើយវាធំក្លិនមាត់អីចឹងណាអាហ្នឹងវាជាបញ្ហាមួយដែរប៉ុន្តែយើងនេះទៅយើងអាចដុសថ្មិញឬក៏កពូមាត់ឬក៏អញ្ចឹងអានេះធម្មតាវាមានផលវិបត្តិរបស់វាដែរNicholas Jackson Nicholas Jackson there no mock mean popuh kua thver baep na ban bat lu kru nung hai panha tha nom chinh mock mean popuh nung ko mon men mean nei tha jeung nung mean panha pe nom paem ru ko mean chmue ay ko mon ton che prakot da na nung tol ta thver ka te pinit ឈាមពិនិត្យទឹកនោមអានឹងបានយើងដឹងច្បាស់ណាស់ប៉ុន្តែជាទូទៅបើសិនជាបងប្អូនដែលនោមមានពពុះភាគច្រើនដែលបងប្អូនខ្វះជាតិទឹកអ្នកដែលខ្វះជាតិទឹកញ៉ាំទឹកអត់ស្អីច្រើនណាកាលណាញ៉ាំជាតិទឹកអត់ស្អីច្រើនក្នុងទឹកនោមរបស់យើងនឹងវាខាប់ហ្នឹងហើយមានខាប់នៅក្នុងហ្នឹងវាមានប្រភេទ uric
អឺអីមានច្រើនណាស់អឺចិត្តពលដែរនៅក្នុងទឹកនោមផ្អែមរបស់យើងទឹកនោមរបស់យើងហ្នឹងពេលយើងនោមទៅឃើញអាលាវដូចទឹកតែចប់អញ្ចឹងណាអឺដែលទឹកនោមលឿងអញ្ចឹងមកហើយហេតុទឹកនោមដែលយើងខ្វះចិត្តទឹកហ្នឹងណានោមចុះមកគឺដាច់ខាតត្រូវតែពពុះហើយជាពិសេសគឺមនុស្សប្រុសយើងឆោបាញ់ចុះមកហ្នឹងគឺថាពពុះហើយអឺឥឡូវដើម្បីកុំឲ្យមានពពុះសាកធ្វើតាមខ្ញុំមើលក្នុងមួយថ្ងៃបើសិនជាយើង60គីឡូយើងអឺញ៉ាំទឹកឲ្យបាន2លីត្រកន្លះទៅ3លីត្រមើលអឺចែកឲ្យវាស្មើពីព្រឹកដល់ល្ងាចហើយពេលដែលយើងទៅបត់ជើងតូចតាមដានមើលតើវានៅមានពពុះឬក៏អត់ហ្នឹងហើយបើសិនជាពេលដែលញ៉ាំទឹកឲ្យច្រើនទៅពេលដែលទឹកនោមយើងថ្លាហើយយើងសាកនោមមើលតើវាមានពពុះឬក៏អត់ហ្នឹងហើយអាហ្នឹងយើងទៅមើលតាមហ្នឹងតើហ្នឹងហើយប៉ុន្តែចំពោះខ្ញុំថាពពុះហ្នឹងក៏អាចមកពីខ្វះជាតិទឹកហ្នឹងហើយអឺឡើងអានីកូឡាជេកសិនឡើងប្រូតេអ៊ីនពោះគ្មានធ្វើអឺឡើងប្រូតេអ៊ីនណាឡើងស្អីគេអសរបទសេអត់ច្បាស់ឡើងប្រូតេអ៊ីប្រូតេអ៊ីប្រូតេអ៊ីនតាមបើឡើងប្រូតេអ៊ីនខ្ពស់គួរធ្វើបែបណាលោកគ្រូដើម្បីឲ្យចុះមកល្អវិញលោកគ្រូហ្នឹងហើយឡើងប្រូតេអ៊ីនខ្ពស់ហ្នឹងអាហ្នឹងមានតែវិធីគឺថាយើងកាត់បន្ថយញ៉ាំជាតិសាច់ហ្នឹងហើយពោះប្រូតេអ៊ីនដែលនៅក្នុងខ្លាញ់នៅក្នុងឈាមឬក៏នៅក្នុងបើសិននៅក្នុងបើសិននៅក្នុងឈាមយើងវាច្រើនវាអាចយូរថ្ងៃទៅវាអាចប៉ះពាល់ទៅក្លៀនទៀតហ្នឹងហើយអញ្ចឹងបានគេថាឲ្យប៉ះពាល់ក្លៀនដោយសារក្លៀនវាបញ្ចេញជាតិប្រូតេអ៊ីនហ្នឹងទៅតាមទឹកនោមហ្នឹងដែរហ្នឹងហើយដូច្នេះងាយព្រោះថាប្រូតេអ៊ីនគ្មានមកពីណាក្រៅពីតាមរយៈដែលយើងបំពេញបន្ថែមតាមរយៈចំណីអាហារទេរាងកាយរបស់យើងមិនអាចបង្កើតប្រូតេអ៊ីនបានទេដូច្នេះប្រូតេអ៊ីនជាតិសាច់ហ្នឹងគឺមានតាមរយៈនៃចំណីអាហារទេដូច្នេះបើសិនវាលើសមានតែយើងកាត់បន្ថយតាមរយៈនៃការកាត់បន្ថយនៃការញ៉ាំជាតិសាច់ឲ្យតិចហ្នឹងហើយកុំឲ្យលើសពី3ខាំ300ក្រាមក្នុងមួយថ្ងៃទៅហើយហ្នឹងហើយមករយៈក្រោយមកយើងទៅពិនិត្យទៅនេះហើយបូករួមជាមួយនឹងយើងធ្វើលំហាត់ប្រាណញ៉ាំពិសាទឹកឲ្យបានច្រើនហ្នឹងហើយដើម្បីឲ្យយើងនោមចេញមកច្រើនមកហ្នឹងហើយហ្នឹងហើយដូច្នេះមានតែវិធីហ្នឹងងាយទេមិនបាច់ប្រើថ្នាំទេបាទ That's what I did once doctor say I feel a lot better បាទហ្នឹងហើយដូច្នេះហ្នឹងហើយមានន័យថាមិនចេះThat's I did ហ្នឹងដែលខ្ញុំធ្វើហើយone doctor say what doctor say feel a lot better បាទហ្នឹងហើយជំការទៅរឿងដែលជារឿងមួយដែលគេថាធម្មតាប៉ុន្តែកាលណាយើងអត់យល់យើងមានអារម្មណ៍ថាយើងព្រួយបារម្ភហ្នឹងហើយព្រួយបារម្ភដោយខ្វះនៅវិជ្ជាជីវៈក៏វាអាចកើតទៅជាជំងឺមួយទៀតដែលថាជំងឺព្រួយបារម្ភនៅជាមួយជំងឺខ្លាចឬវាថាមិនដឹងជាត្រូវធ្វើយ៉ាងម៉េចជំការទៅជំងឺខ្លាចវាមិនមែនជាជំងឺប៉ុន្តែយើងស្មានតែជាយើងឈឺអាហ្នឹងក៏ជាផ
្នែកមួយដែរអញ្ចឹងបានទាមទារត្រូវការតែយើងមានចំណេះដឹងហ្នឹងហើយហើយចំណេះដឹងហ្នឹងតាមវិធីណាយើងស្ដាប់នៅលោកសុខការីដែលគាត់និយាយរាល់រៀងរាល់ថ្ងៃពុទ្ធដែលគាត់ចែករំលែកហ្នឹងយើងស្ដាប់ទៅជាទុនដូច្នេះគាត់នៅក្នុងវិស័យវិទ្យាសាស្ត្រហ្នឹងគឺយូរឆ្នាំដូច្នេះយើងស្ដាប់ទៅយើងអាចស្វែងយល់អាណាដែលយើងចេះហើយយើងទៅសារខ្លួនឯងទៅអូខ្ញុំដឹងហើយខ្លួនណាដែលយើងអត់ទាន់ដឹងអាហ្នឹងជាចំណេះដឹងថ្មីហ្នឹងហើយយើងរៀនមិនចេះចប់ទេហ្នឹងហើយរៀនអត់ចេះចប់ទេយើងរៀនពីគ្នាទៅវិញទៅមកបាទជម្រាបសួរលោកវិជ្ជាបណ្ឌិតខ្ញុំមានបញ្ហាចង្កេះក្តៅហើយក្រហាយមិនបាត់សោះតើត្រូវព្យាបាលយ៉ាងណាលោកគ្រូហ្នឹងហើយខ្ញុំទៅphysiotherapy រៀងរាល់ខែហើយខំហាត់ប្រាណជារៀងរាល់ថ្ងៃនៅតែមិនអាចជួយជួយឡើយជួយស្បើយសោះបាទបញ្ហាដែលឈឺនឹងឈឺចង្កេះនឹងវាមានច្រើនវាមានច្រើនមូលហេតុប៉ុន្តែខ្ញុំគ្រាន់តែលើការនិយាយនឹងខ្ញុំមិនដឹងថាតើយើងបានទៅពិនិត្យនៅបានគ្រប់បែបយ៉ាងហើយនៅយើងមានទៅជួបវិជ្ជាបណ្ឌិតដើម្បីសុំការទៅពិនិត្យមើលតើឆ្អឹងខ្នងរបស់យើងនឹងវាមានលៀនដីឬក៏អត់វាមានដុសគេថាឆ្អឹងខ្នងនឹងវាមានដុសពកដុំពកឆ្អឹងពកមកវាបុកត្រូវនឹងសរសៃប្រសាទចង្កេះឬក៏អត់ឬក៏យើងមានគៀបសរសៃប្រសាទមួយណាឬក៏អត់បើសិនជាបានមើលហើយអត់មានបញ្ហាដែលខ្ញុំនិយាយទេអត់មានតបៀតសរសៃទេអត់មានលៀនឌីសទេអត់មានបញ្ហាពុកឆ្អឹងអីទេទី1ភាកច្រើនបើសិនជាក្នុងវ័យប្រហែលខ្ញុំអត់ដឹងទេណាប៉ុន្តែបើសិនជាត្រឹមអាយុ40ឡើងទៅ50បន្តិចទួចហើយមានបញ្ហាអញ្ចឹងអ្វីដែលខ្ញុំធ្វើសេចក្តីសន្និដ្ឋានសាសាខ្ញុំគ្រាន់តែនឹកឃើញថាអាចមកពីបញ្ហាគេហៅថាឆ្អឹងរបស់យើងហ្នឹងវាចុះខ្សោយវាពុកក៏អាចអានេះជារោគសញ្ញាមួយនៃការប្រកាសអាសន្នឲ្យយើងដឹងថាយើងកំពុងតែមានអាការៈពុកឆ្អឹងពុកឆ្អឹងហ្នឹងភាគច្រើនវាចាប់ផ្ដើមមានអាការៈមុនគេហ្នឹងនៅតាមនៅចង្កេះចង្កេះហ្នឹងហើយហើយចង្កេះហ្នឹងជាពិសេសគឺបលំឡើងពេលដែលយើងភ្ញាក់ពីគេងងើបឈរឡើងមានអាការៈថាវារួយចុករួយនៅជុំវិញចង្កេះរបស់យើងហ្នឹងហើយដល់ពេលយើងដើរមកសន្ទុះទៅស្រាប់តែយើងឃើញមានអារម្មណ៍ថាវាធូរអីឡើងវិញអាហ្នឹងហើយជាទូទៅគឺវាអញ្ចឹងបើសិនយើងឈរយូរវាឈឺអីអញ្ចឹងពិនិត្យទៅវាអត់មានលៀនទេមានអីប៉ុន្តែកាលណាយើងធ្វើX-ray ទៅបើសិនជានេះវាចេញជាលទ្ធផលឲ្យយើងដឹងអាចគេគិតហ្នឹងថាអាចមកពីរោគសញ្ញានៃការពុកឆ្អឹងណាហ្នឹងហើយដូច្នេះខ្ញុំមិនដឹងជាគាត់អាយុវ័យប្រហែលហើយខ្ញុំពោលមិនដឹងដែរណាប៉ុន្តែបើសិនជាភាគច្រើនបើសិនជាស្ត្រីពីអាយុ40ក្រាស់50ឡើងទៅជាដំណាក់កាលមួយដែលយើងចាប់ផ្ដើមរៀបចំអស់រដូវអរម៉ូនរបស់មនុស្សស្រីហ្នឹងយើងចាប់ផ្ដើមកាត់បន្ថយចុះបន្ថយហើយអាហ្នឹងធ្វើឲ្យឆ្អឹងរបស់យើងហ្នឹងវាចាប់ផ្ដើមខ្សោះស្គួតហើយហ្នឹងហើយព្រោះថាអរម៉ូនរបស់ស្ត្រីវាមានតួនាទីជួយបង្កើតឆ្អឹងធ្វើឲ្យឆ្អឹងយើងតាន់ណាប៉ុន្តែអកុសលមនុស្សស្រីពីអាយុ50
ខ្សែក្រាស់50ឡើងទៅគាត់ឡើងមានរដូវហើយកាលណាគាត់ឈប់មានរដូវអង្គមុនហ្នឹងកាត់ចាប់ដើមចុះខ្សែកាលណាចុះខ្សែបានន័យថាវត្ថុធាតុដើមដែលជួយបំពន់ឆ្អឹងហ្នឹងគឺចាប់ដើមថយចុះហើយអំណរក្នុងដំណាក់កាលហ្នឹងក៏អាចធ្វើឲ្យគាត់ហ្នឹងងាយនឹងមានបញ្ហាឈឺចង្កេះហ្នឹងដែរដូច្នេះដើម្បីការពារដូចខ្ញុំនិយាយក្នុងប្រធានវត្តមុនអញ្ចឹងយើងពីស្ត្រីពីអាយុពី40ក្រាស់ឡើងទៅហ្នឹងយើងគួរតែញ៉ាំនៅវីតាមីន D ហ្នឹងជាប្រចាំរៀងរាល់ថ្ងៃនឹងវីតាមីន D ហ្នឹងអត់មានប៉ះពាល់សុខភាពទេវាថែមទាំងជួយបំពន់ឲ្យឆ្អឹងរបស់យើងហ្នឹង long term អស់រយៈពេលវែងទៅថ្ងៃក្រោយដូច្នេះវីតាមីន D ហ្នឹងវាជំនួសទៅដោយអុកម៉ូនដែលយើងស្ត្រីគាត់បាក់អស់ហ្នឹងយើងជំនួសដោយវីតាមីន D ហ្នឹងទៅវីតាមីន D ហ្នឹងវាមានតួនាទីជួយដឹកជញ្ជូនខោស្យូមដែលយើងញ៉ាំតាមរយៈចំណីអាហារហ្នឹងយកទៅបំពន់នៅក្នុងឆ្អឹងរបស់យើងធ្វើឲ្យឆ្អឹងរបស់យើងហ្នឹងវារឹងវាតាន់ណាដើម្បីកាត់បន្ថយក្នុងការឈឺចុកចាប់ចង្កេះនៅថ្ងៃក្រោយឬក៏ឈឺចង្កោចង្កោអាហ្នឹងគឺនេះហើយបាទ